្រៃអីក្រាញ់ឃើញឈៀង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 មើលមើលនេះទឹកខ្លាល្អណាស់លាងជើងមានឆ្លើងអត់មានទេកាន់តែជាប់ប្រាក់ចូលទឹកភ្លុកឥឡូវមានអីប្រើច្រាំងហើយចាប់ថើទៅមួយជួយមកទៀតសោះគុកខាន់ចុះស្រែចឹង20ឆ្នាំខ្លាចសោមឆ្លើងតោងមើលឲ្យឲ្យចុះចាប់ត្រីក្នុងទឹកមើលយាយកែបនិយាយស្រើពីណាមតាន់ច្រើនងឃើញតែកាទូហ្មងហ៎កាទូទៅអស់ពីណាបឹងណាត់គោមិនដឹកគោស៊ីទៅដើរលោលើតោកពេកតែចុះមិនកាត់ស្មៅឲ្យគោឆ្លងតងពឹងកណោក្តៅណាមកវាហើយមកក្រាញ់ដាក់សិនតិចមកដាក់សិនតិចនៅគូតមកអញ្ចឹងយកស្បែកជើងមកពាក់ហើយខ្ពើមដីនោះពាក់ពាក់ហ្នឹងមែនចាំមើលវេទនាបាត់ដោះមែនល្ហែកមើលអស់ដល់ណាទីដល់បងអីអុយទេជាប់ប្រតិភ្លឺពេលយកយកមិនអត់ជាប់ជួយពេលបងឆ្លោះអត់មានជាប់ទេទេមានតែក្រាញ់ទេបាទៅអើDamn.
đây cái đàm chộp mớt bà ôi chạy mục ơi đó nè đã chơi bóng ấy.